Hello អបរោទាំងអស់គ្នាថ្ងៃស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទថ្ងៃនឹងអបរោនេះខ្ញុំចង់និយាយអំពី event នេះវាអាព្រឹកមិញអបរោវាអាចនឹងចេញវាមិនអាចនឹងចេញវានឹងចេញហ្មងវានឹងចេញនៅ server ខ្មែរយើងនៅយប់នេះថ្ងៃប្រាដើនេះចាំតែឲ្យមើលប្រាដើព្រឹកមិញខ្ញុំធ្វើ review នៅ server អារ៉ាប់តែនេះ server ថៃណាហ្នឹងអបរោគឺតែមួយទេហ្នឹងហើយតែមួយទេគឺ event ហ្នឹងនៅអាណត្តិជំនុំយើងជំនុំថៃអញ្ចឹងអានេះហ្នឹងប្រាដើវាចេញនៅ server ខ្មែរយើងជំនុំហ្នឹងប្រាដើហ្នឹងហ្នឹងអបរោចង់បុកលុយឲ្យគេប្រេឆានខ្ញុំផងហ្នឹងខ្ញុំដាក់ link Facebook នៅ comment ហ្នឹងឯងប្រាដើចង់បុកលុយចង់អីអញ្ចឹងណាហ្នឹងអបរោបើសិនជាអបរោពេញចិត្តវីដេអូហ្នឹងខ្ញុំជួយជួយ sub ខ្ញុំផងហ្នឹងឯងម៉ែខប់សេរីអឺ event មាន6ឈុតអស់ប្រូ2 4 6 6ឈុតហ្នឹងឯងអានេះលោជាងគេនេះអាលើគេតែថ្លៃថ្លៃតែថ្លៃវាថ្លៃពីល្អជាងគេវាថ្លៃប្រាដើហ្នឹងឯងម៉ែថានិយាយលេងចេញហ្មងលួយលួយហ្មងឯទៅមានលុយបុកគេងបុកជ័យហ្នឹងអើឃើញប្រូគាត់ដាក់លុយបុកច្រើនច្រើនណាញោមមានលុយបុកគេចប់ហ្នឹងនៅមកខប់សេរីមកហ្នឹងនិយាយទៅនិយាយអីប៉ុណ្្នឹងគឺប្រហែលជាចេញមកថ្ងៃទី12អ្ហ៎ប្រូ12យប់អញ្ចឹងនេះវាអាចនឹងចេញនេះចេញហើយយប់ហ្នឹងដែរនេះខាន់កៅយើងមួយថ្ងៃក្លេមហ្នឹងមួយថ្ងៃក្លេមហ្នឹងមួយអញ្ចឹងណាហើយអានេះអានេះ server គេគេឲ្យលេងមកគេម៉ាស៊ីនម្ដាយឆ្នាំម្ដាយប៊ូយ៉ាម្ដាយបានអាក្រក់ពេកទាំងមួយម៉ែមកខប់សេរី server យើងស្អែកនឹងគេឲ្យលេងអ្ហ៎ប្រូគេឲ្យលេងយកអានឹងដែរស្អែកអញ្ចឹងវាមិនយ៉ាងម្ដាយទេអានេះគេឲ្យលេងប៊ូយ៉ាបាក់ដែរលេងមកស្ទើរឆ្នាំប៊ូយ៉ាបើយើងលេង sport ស្រោដៃគ្នាវាអាចឌូអីណាហាលេង solo តើកើបតិចហ្នឹងហើយកន្លែងមួយទៀតគេឲ្យយើងសិលិចយកក្បាច់រាល់ណាមួយអញ្ចឹងខ្ញុំធ្វើការយកអាណាមួយសិនបើវាខាតជ្រុលយើងយកមកចូលមកហើយយើងយកនេះហ្មងអេមខ្ញុំបានមួយប្រាដើសើវើថៃបានក្បាច់រាល់មួយហើយនឹងអបរោឲ្យក៏សុំទោសផងមិនចេញវីដេអូពីវីដេអូអប្រាដើសង្ឃឹមថាអបរោនឹងមិនធុញខ្ញុំមកទេហ្នឹងហើយតែអរគុណច្រើនមែនទែនចំពោះ fan ដែលស្រឡាញ់ខ្ញុំមកពិតប្រាកដហ្នឹងឯងហ្នឹងអប្រាដើនេះជាការ claim អស់សិនហ្នឹងឯងនេះអបរោខ្ញុំសុំបញ្ជាក់ឡើងនេះតិចតែឡាននេះនេះអបរោគឺគេឲ្យយកអាថ្ម7ហ្នឹងថ្ម7ហ្នឹងយកមក claim ហ្នឹងនេះគឺថាប្រអប់រោមានអាថ្ម7នេះចំនួន6ខ្ញុំធ្វើការដាក់នេះមួយនេះតែយកនេះអញ្ចឹងណាដើម្បីសំយកដូរឈុតអញ្ចឹងណាគឺថាអប់រោមានអាថ្ម7 4ហ្នឹងចុចលើអា4ហ្នឹងទៅវាឲ្យនឹងអារូបក្បាលខ្មោចនឹងមួយហ៎អញ្ចឹងណាហ្នឹងអប់រោមានតែប៉ុណ្្នឹងទេហ្នឹងឯងអប់រោជឿថាយើងពេញអាក្លោនអាគ្រប់អស់នេះអាក្លោននេះអាក្លោនហ្នឹងទាំងអស់ហ្នឹងយើងពេញវាអស់ទៅនឹងអបរោដូចជាអត់មានទេហ្នឹងហើយខ្ញុំថា review រឿងនៅ server អារ៉ាប់និង server ថៃខ្ញុំចេញវីដេអូព្រឹកមិញហើយហ្នឹងហើយអាកន្លែងឈុតដល់នឹងអបរោវានឹងចេញនៅយប់នេះហ្នឹងហើយកំភ្លើងតាំងកំភ្លើងអាអិនតាំងអាឈុតមិញហ្នឹងអញ្ចឹងណាគឺវានឹងចេញនៅយប់នេះហើយប្រាដើនឹងអបរោអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះហ្នឹងហើយបានស្ដាយពីគេបោះថៃបាយបាយអបរោទាំងអស់គ្នាហ្នឹងហើយ